ជិះម៉ូតូឬជិះឡានករណីខ្វះខាតណាតែ10នាទីឬក៏20នាទីមកដល់កន្លែងទិញហ៎អញ្ចឹងរោងចក្រក៏ចាប់ផ្ដើមចេញពីភ្នំពេញទៅបដាបដាហើយរាល់ថ្ងៃនេះចេញអត់នៅក្នុងភ្នំពេញទៀតទេ អូពូខ្ញុំមិញខ្ញុំសួរហេតុអីបានគេមកពីក្រៅប្រទេសគេមក invest គេអត់ទិញអាគារផ្ទាល់ខ្លួនឥឡូវខ្ញុំនឹកឃើញរឿងមួយទៀតថាពាក់ព័ន្ធនឹងរឿងហ្នឹងដែរគ្រាន់តែហេតុអីបានគេធ្វើរោងចក្រគេជួលអាគារជួលអីហ្នឹងនៅតែម្ដុំក្នុងក្រុងភ្នំពេញឬក៏ជាយក្រុងហ្នឹងជាប់ជាប់ៗគេអត់ទៅតាមបណ្ដាខេត្តផ្សេងអញ្ចឹង ចង់សួរថាមូលហេតុអីបានរោងចក្រហ្នឹងវាអត់ទៅនៅឆ្ងាយពីភ្នំពេញនៅតែប្លុកភ្នំពេញអញ្ចឹងហ៎ បាទបាទ ចាឥឡូវខ្ញុំចង់សួរបណ្ឌិតបណ្ឌិតអូនឯងវិញតើអូនឯងយល់ថាម៉េចបានជាចង់សួរចេះសិនចង់សួរថាអូនឯងឆ្ងល់អីតែរឿងរោងចក្ររហូតអូនឯងចង់ធ្វើតកែរោងចក្រមែន អត់ទេព្រោះគ្រាន់តែឃើញអញ្ចឹងឆ្ងល់ថាព្រោះអីគេមកបណ្ដុំនៅទីក្រុងច្រើនវា វាស្ទះចរាចរណ៍បាក់ចុះឡើងអញ្ចឹងហ៎បាក់ធ្វើដំណើរហ៎ ក្រុមចាក់ពេញហ្នឹងឲ្យតែម៉ោង7ព្រឹកអីចឹងស្ទះ ទៅទៅរៀនអត់ទាន់គេដោយសារដោយសាររោងការងាររោងចក្រកម្មករច្រើនអញ្ចឹងហ៎ រត់ដេកខកតិចអត់បាន អូអា ដេកខកស្ទះហ៎ និស្សិតនេះគំនិតខូចគំនិតរោងចក្រយើងចង់រៀននៅភ្នំពេញណាយើងចង់នៅភ្នំពេញរោងចក្រក៏គេចង់នៅភ្នំពេញដូចយើងដែរហើយឆ្ងល់ទៅអីសំណួរអញ្ចឹង ឆ្ងល់គីឡូហាក់បើន គេលើវាមានហេតុផលអីផ្សេងអញ្ចឹងហ៎ បាទ រោងចក្រវាមានពិតជាមានហេតុផលណានិយាយលេងចុះមិញហ្នឹងនិយាយលេងទេប៉ុន្តែឥឡូវសុំនិយាយមែនទេណា បាទ ពិតជាមានហេតុផលមូលហេតុអីបានរោងចក្រភាគច្រើនមិនទៅនៅទីរួមខេត្តឬក៏តាមខេត្តដាច់ស្រយាល បាទគ្រូ ឥឡូវសុំរកនឹកតាមមួយក៏បានដែរបើមិនបានពីរទេបានតែមួយតាមមូលហេតុអី បើតាមខ្ញុំខ្ញុំគិតថាដោយសារនៅទីក្រុងវាមនុស្សច្រើនអញ្ចឹងទៅតម្រូវការការងារច្រើន បើន័យថាស្រួលរកកម្មករ បាទបាទ ឥឡូវខ្ញុំប្រាប់ណា បាទបាទ ឥឡូវកត់ត្រាមួយមួយណា បាទ មូលហេតុដែលរោងចក្រមិននៅភ្នំពេញភាគច្រើនគឺនៅភ្នំពេញវាមិនព្រមទៅនៅព្រៃវែងស្វាយរៀងកំពង់ចាមកំពង់ឆ្នាំងសោះមូលហេតុណា បាទ ប៉ុន្តែឥឡូវនេះមានហើយរៀងកំពង់និយាយហ្នឹងគឺរោងចក្រមួយចំនួនបានទៅដល់បាវិតស្វាយរៀងណា បាទ ទៅដល់ស្វាយរៀងស្វាយរៀងនៅម្ដុំណាផ្លូវជាលេខ8ផ្លូវចាយមាសពោធិ៍សាត់ណាពោធិ៍សាត់ក៏មានសួនឧស្សាហកម្មដែរ បាទ នៅកំពង់ឆ្នាំងកំពង់ឆ្នាំងក៏មានរោងចក្រច្រើនដែររាល់ថ្ងៃ OK អញ្ចឹងបញ្ហាសំខាន់របស់រោងចក្រដែលដែលបោះទីតាំងនៅរាជធានីគឺបញ្ហាមានតែមួយគត់ដែលចម្បងជាងគេ បញ្ហា គឺភ្លើងអគ្គិសនី អូ ធ្វើរោងចក្រអីក៏ដោយគឺត្រូវការមានភ្លើងជាចាំបាច់សួរថាចុះបើត្រូវការភ្លើង generator យើងអាម៉ាស៊ីនភ្លើងហ៎ បាទ ប្រើបានតើចាំមិនក៏មិនយកទៅដាក់នៅជាយខេត្តបាត់ដំបងទៅអូនឯងត្រូវដឹងថា generator ដែលត្រូវប្រើនៅក្នុងរោងចក្រណាតូចបំផុតក៏មានកម្រិត capacity វា75 kVA ហើយបើអូនឯងប្រឆេះ generator ហ្នឹង24ម៉ោងតើអា75 kVA វាស៊ីប្រេងប្រមាណប្រមាណកានក្នុងមួយថ្ងៃរយៈពេល8ម៉ោងវាស៊ីអត់ក្រោម3កានទេ90លីត្រអញ្ចឹងបើសិនជាវាធ្វើការលើស8ម៉ោងអាចចូលដល់5លីត្រណា5កាន5 3ដល់15 150លីត្រក្នុងមួយថ្ងៃចំណាយទៅលើប្រេងអស់ប្រមាណក្នុងមួយខែយើងគិតថាឥឡូវ1លីត្រ1ដុល្លារចុះអស់150ដុល្លារក្នុងមួយថ្ងៃ10ថ្ងៃអស់ប្រហែល1500មួយខែ20យើងថា30ថ្ងៃចុះណា4500ដុល្លារថ្លៃភ្លើងរោងចក្រហ្នឹងរកបានប្រមាណចំណូលបានប្រមាណអាចទូទាត់ថ្លៃភ្លើងប៉ុណ្ណឹងណា បាទ អញ្ចឹងបញ្ហាធំបំផុតដែលរោងចក្រមិនព្រមទៅឆ្ងាយពីភ្នំពេញគឺបញ្ហាភ្លើងអគ្គិសនី បាទគ្រូបាទ អាហ្នឹងរឿងទី1 បាទ រឿងទី2នៅក្នុងទីក្រុងភ្នំពេញបណ្ដុំទៅដោយក្រសួងនិងមន្ទីរពាក់ព័ន្ធដែលរោងចក្រទាំងអស់ហ្នឹងឧទាហរណ៍ថារោងចក្រផលិតស្បែកជើងកន្លែងលក់វត្ថុធាតុដើមដែលទ្រទ្រង់ឲ្យសម្រាប់ផលិតកម្មផលិតស្បែកជើងគឺនៅភ្នំពេញអញ្ចឹងជិះ ម៉ូតូឬជិះឡានករណីខ្វះខាតណា បាទ តែ10នាទីឬក៏20នាទីមកដល់កន្លែងទិញហ៎ចាំបើអូនឯងនៅប៉ោយប៉ែតមុំមកទិញហើយមុំទៅវិញចំណាយពេលប៉ុណ្ណាOK បាទពូ យល់ហើយហ្នឹងទៅ យល់យល់ ទី2មន្ទីរក្រសួងដែលត្រូវរត់ឯកសារព្រោះរោងចក្រមួយមួយរោងចក្រមួយត្រូវមានស្ថាប័ន5យ៉ាងតិចពាក់ព័ន្ធស្ថាប័នទី1ក្រសួងពាណិជ្ជកម្មដែលត្រូវប្រកាសដែលត្រូវដែលត្រូវចុះធ្វើ inspection ធ្វើ inspection បានន័យថាចុះត្រួតពិនិត្យណា បាទ មុនពេលទំនិញចេញគឺត្រូវឲ្យក្រសួងពាណិជ្ជកម្មចុះមកត្រួតពិនិត្យទំនិញ បាទបាទ ទំនិញមានអីខ្លះត្រឹមត្រូវអត់ made in Cambodia ឬក៏ made in ស្អីស្អី bla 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 ត្រូវមើលអស់ហ្នឹងត្រឹមត្រូវតាមឯកសារយើងប្រកាសអត់ហើយត្រូវប្រកាសជាទៀងទាត់នៅរបាយការណ៍ផលិតកម្មប្រចាំឆ្នាំដាក់នៅក្រសួងពាណិជ្ជកម្មដែលយើងហៅថាប្រកាសប្រតិវេទន៍ក្រុមហ៊ុនចលនានាំចេញនាំចូលរបស់ក្រុមហ៊ុនតើបានអាហ្នឹងរឿងដែលពាក់ព័ន្ធនឹងក្រសួងស្ថាប័នទី បាទ ទី1ស្ថាប័នទី2ពន្ធដារដែលក្រុមហ៊ុនទាំងអស់មានកាតព្វកិច្ចដាក់លិខិតប្រកាសទៅស្ថាប័នពន្ធដារជារៀងរាល់ខែដាក់ប្រកាសលិខិតចំណូលចំណាយរបស់ខ្លួនទៅកាន់ស្ថាប័នពន្ធដារជារៀងរាល់ខែមិនអាចខានបានទេទី3រោងចក្រទាំងអស់ត្រូវតែប្រកាសចលនាបុគ្គលិករបស់ខ្លួន នៅក្នុងក្រសួងការងារជាចាំបាច់ដាច់ខាត មានបសសណា បាទ មាន insurance ណាហ្នឹង បាទបាទ មានចលនាបុគ្គលិកចេញចូលណាហើយមានបណ្ដុះបណ្ដាលបុគ្គលិកគឺនៅក្រសួងការងារក្រសួងទី3ណាក្រសួងទី4ក្រសួងឧស្សាហកម្មណាក្រសួងឧស្សាហកម្មរ៉ែធម្មពលបើសិនជារោងចក្រនោះពាក់ធ្វើការផលិតឬក៏វត្ថុធាតុដើមពាក់ព័ន្ធជាមួយនឹងធម្មពលត្រូវមានលិខិតអនុញ្ញាតពាក់ព័ន្ធជាមួយនឹងក្រសួងរ៉ែធម្មពលហើយបើអត់មានទេវាត្រូវមាន សារធាតុគីមីត្រូវពាក់ព័ន្ធជាមួយវិទ្យាស្ថានស្តង់ដារជាតិរបស់ក្រសួងឧស្សាហកម្ម បាទ ត្រូវដាក់ស្នើសុំប្រកាសប្រើឧទាហរណ៍ប្រើសារធាតុគីមីអីមានមាន hardener ឧទាហរណ៍ណា បាទ មាន toluene អូមានមានពពួក chemical ណាអញ្ចឹងត្រូវទៅសុំនៅវិទ្យាស្ថានជាតិស្តង់ដារតោះណា បាទពូ អញ្ចឹង4 5ក្រុមប្រឹក្សាអាវុធកម្ពុជា ដែលត្រូវសហការជាមួយក្រុមប្រឹក្សាអាវុធកម្ពុជាជាប្រចាំទៅប្រកាស COC ប្រចាំឆ្នាំ ទៅប្រកាសបញ្ជីមេរបស់ខ្លួនប្រចាំឆ្នាំ ទៅបន្តសុពលភាពបញ្ជីមេឬក៏ត្រូវ update ព័ត៌មានមួយចំនួនពាក់ព័ន្ធជាមួយនឹងអាអាជីវកម្មអាជ្ញាប័ណ្ណរោងចក្រអាចតម្លើងដើមទុនឬក៏អាចដើមទុនចុះបញ្ជីនឹងគាត់មានការប្រែប្រួលអញ្ចឹងស្ថាប័ន5យ៉ាងតិចគឺពាក់ព័ន្ធជាមួយនឹងរោងចក្រហ្នឹង បាទបាទអញ្ចឹងនិយាយរួមទៅយើងនៅអញ្ចឹងទៅវាស្រួលរត់ឯកសារចាពូ បាទឯកសារពាក់ព័ន្ធជាមួយឯកសារនាំចេញនាំចូលស្រួលលឿន បាទបាទ លឿនមិនលឿនត្រង់ថាបើសិនជាយើងមានឯកសារមានតំណែងចូលគឺមន្ត្រីគយមន្ត្រី CDC មន្ត្រីពាណិជ្ជកម្មគាត់ចុះមកពិនិត្យទាន់ពេលវេលាយើងជូនតំណែងគាត់ថាអទឹកក្រោយថ្ងៃទីប៉ុណ្ណេះម៉ោងប៉ុណ្ណេះតំណែងខ្ញុំចូលអញ្ចឹងពួកគាត់អញ្ជើញមកពិនិត្យតំណែងយើងព្រោះតំណែងដែលចូលមកមិនមែនចេះតែចូលសេរីទេចូលមកបញ្ជីមេរបស់យើងបញ្ជីនាំតំណែងចូលរបស់យើងមានមានប្រមាណមុខមានអីខ្លះអញ្ចឹងយើងត្រូវជូនតំណែងទៅស្ថាប័នពាក់ព័ន្ធដើម្បីឲ្យគេមកមើលតំណែងហ្នឹង បាទ ព្រោះយើងធ្វើរោងចក្ររោងចក្រទទួលការលើកទឹកចិត្តពីរដ្ឋាភិបាលយល់ទេ បាទបាទ តែមានស្ថាប័នផ្សេងទៀត បាទ មានស្ថាប័នដូចមាត្រដ្ឋានអីស្ថាប័នមាត្រដ្ឋានមួយចំនួនទៅទំនិញយើងមានអញ្ជីងឧទាហរណ៍ថាវាយកតុងមកកេះទំនិញមកកេះហ្នឹងមានប្រមាណទម្ងន់ប្រមាណ20គីឡូ20គីឡូអ្នកឯងយកស្អីមកវាស់ឃើញ20គីឡូខ្ញុំទៅទិញអញ្ជីងពីផ្សារមកវាស់20គីឡូអត់យកអត់បានទេក្នុងច្បាប់មិនឲ្យអនុញ្ញាតប្រើអញ្ជីងផ្សារទេត្រូវយកអញ្ជីងហ្នឹងទៅចុះបញ្ជីនៅស្ថាប័នមួយទៀតរបស់រដ្ឋាភិបាលដល់តែគេចេញ certificate ដែរចេញអាជ្ញាប័ណ្ណមួយទៀតចេញលិខិតអនុញ្ញាតមួយទៀតបានយកអញ្ជីងហ្នឹងលេខប៉ុន្មាន1112ចុងក្រោយយកអញ្ជីងដែលមានលេខ1112ចុងក្រោយហ្នឹងមកថ្លឹងតំណែងហ្នឹងបានអនុញ្ញាតឲ្យថ្លឹងតំណែងហ្នឹងច្រកវិចខ្ចប់ចេញទៅក្រៅបាន បាទ ឃើញទេវាមានស្ថាប័នច្រើនទៀតដែលតាក់ទងនឹងក្រុមហ៊ុនហ្នឹងរោងចក្រហ្នឹងណាប៉ុន្តែសូមឆ្លើយមកវិញថា បើអញ្ចឹងអ្នកនៅខេត្តបាត់ដំបងអ្នកខាងនៅពោធិ៍សាត់នៅប៉ៃលិនអីដឹងអត់មានឱកាសបានធ្វើការរោងចក្រអីមែនទេមានឱកាសដូចគ្នានៅពេលណាដែលប្រទេសជាតិយើងមានការរីកចម្រើនផ្នែកវិស័យអគ្គិសនីណារីកចម្រើនផ្នែកវិស័យដឹកជញ្ជូនរីកចម្រើនក្នុងវិស័យគ្រប់គ្រងទិន្នន័យតាម digital កន្លែងណាក៏អាចធ្វើរោងចក្របានដែរបានន័យថាមន្ត្រីគាត់អាចត្រួតពិនិត្យទំនិញរបស់យើងតាមរយៈអនឡាញតាមមធ្យោបាយរបស់គាត់គាត់មានវិធីសាស្ត្ររបស់គាត់ក្នុងការគ្រប់គ្រងណាគាត់មានតំណាងរបស់គាត់នៅប្រចាំតំបន់មួយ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 ហ្នឹងអញ្ចឹងហើយបានបច្ចុប្បន្ននេះមានខេត្តព្រះសីហនុមានសួនឧស្សាហកម្មណាខេត្តស្វាយរៀងមានសួនឧស្សាហកម្មខេត្តពោធិ៍សាត់ក៏មានសួនឧស្សាហកម្មខេត្តព្រៃវែងក៏មានសួនឧស្សាហកម្មខេត្តតាកែវក៏មានសួនឧស្សាហកម្មដែរតំបន់សេដ្ឋកិច្ចពិសេសណា បាទបាទ នៅក្នុងនោះស្ថាប័នពាក់ព័ន្ធទាំងអស់គឺគាត់មានទីស្នាក់ការរបស់គាត់ប្រចាំតំបន់ហ្នឹងអញ្ចឹងរោងចក្រដែលធ្វើការនៅក្នុងតំបន់ហ្នឹងគឺគាត់ធ្វើការជាមួយរោងចក្រដែលនៅក្នុងតំបន់ហ្នឹងមានលក្ខណៈងាយស្រួលភ្លើងអគ្គិសនីបានទៅដល់អស់ហើយបច្ចុប្បន្នណា បាទ បានទៅដល់អស់ហើយអញ្ចឹងរោងចក្រក៏ចាប់ផ្ដើមចេញពីភ្នំពេញទៅបដាបដាហើយរាល់ថ្ងៃនេះចេញអត់នៅក្នុងភ្នំពេញទៀតទេដោយសារអីកម្លាំងពលកម្មនៅតាមតំបន់ដាច់ស្រយាលឧទាហរណ៍នៅខេត្តតាកែវមានតំបន់មួយតំបន់រោងចក្រហ្នឹងគឺគ្រប់គ្រងទៅលើកម្លាំងពលកម្មនៅទីនោះបាទកម្លាំងពលកម្មនៅក្នុងខេត្តតាកែវគ្រប់គ្រងទៅតំបន់សេដ្ឋកិច្ចពិសេសមួយនៅក្នុងខេត្តតាកែវឬក៏សេដ្ឋកិច្ចទី2សេដ្ឋកិច្ចទី3ណាគេហៅខ្មែរយើងគេហៅតំបន់ណា បាទ តំបន់តំបន់ហ្នឹងគឺ Special Economic Zone តំបន់សេដ្ឋកិច្ចពិសេស បាទ ពាក់ព័ន្ធនឹងតំបន់គឺនៅក្នុងតំបន់ហ្នឹងមានទំហំ50ហិកតាទៅ100ហិកតាហ្នឹងគឺសិតតែរោងចក្រចម្រុះរៀនរោងចក្រច្រើនប្រភេទនៅក្នុងហ្នឹងអញ្ចឹងខេត្តតាកែវផលដងសិទ្ធិប្រជាជនរបស់ខេត្តតាកែវទាំងមូលហ្នឹងគឺអាចផ្គត់ផ្គង់ឲ្យទៅតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងខេត្តនោះកំពង់ស្ពឺខេត្តកំពង់ស្ពឺត្រូវផ្គត់ផ្គង់តំបន់ហ្នឹងគឺផ្គត់ផ្គង់កម្លាំងពលកម្មទៅក្នុងហ្នឹងមិនចាំបាច់មកដល់ភ្នំពេញទៀតទេ ពីមុនវាអត់ពីមុនត្រូវមកពេញដោយសារអីកំពង់ស្ពឺអត់មានភ្លើងពោធិ៍សាត់បាត់ដំបងអត់មានភ្លើងព្រៃវែងអត់មានអគ្គិសនីទៅដល់តែឥឡូវទៅដល់អស់ហើយ កម្លាំងពលកម្មនៅ បាទ វិញវាអត់ទៅ អញ្ចឹងកម្លាំងពលកម្មមិនចាំបាច់មកដល់ភ្នំពេញទេគឺនៅក្នុងបានធ្វើការនៅក្នុងបានហ្នឹងខ្ញុំឆ្លើយនឹងក្រៅសំណួរអូនឯងតិចហើយ បាទបាទពូអត់អីពូ ច្បាស់ហើយប៉ុណ្ណឹងបើអត់តន់ច្បាស់ទេអត់តន់ច្បាស់ទេថែមកាហ្វេមកកញ្ចប់មកច្បាស់ចេះឥឡូវស្វាងមក អត់អីច្បាស់ហើយ OK អរគុណច្រើនពូ បាទ។